នៅកំឡុងឆ្នាំ1899បុរសម្នាក់បានលើកឡើងពីពិភពលោកអំពីការទំនាក់ទំនងដែលគ្មានប្រឹកខ្សែ AI ថាមពលសេរីនិងយានដែលអាចបើកដោយខ្លួនឯងបានគាត់មិនមែនជាអ្នកនិពន្ធរឿងវិទ្យាសាស្ត្រស្រមើស្រមៃនោះទេគាត់ជាអ្នកវិទ្យាសាស្ត្រពិតប្រាកដតើអ្នកដឹងទេថាគាត់ជានរណាអ្នកនោះគឺ Nikola Tesla ជំនួសឲ្យការសាទរប៉ុន្តែគាត់បែរជាត្រូវបានគេបំភ្លេចចោលនៅគំនិតទាំងនោះរហូតមកដល់ពេលដែលវាបានកើតឡើងនៅក្នុងពេលបច្ចុប្បន្ននេះសួស្តីអ្នកទាំងអស់គ្នានេះជាវីដេអូដំបូងមកក្នុង Channel មួយនេះជួបជាមួយខ្ញុំ Sonic ថ្ងៃនេះដែរសម្រាប់អេពីសូតទី1នេះពួកយើងនឹងធ្វើការស្វែងយល់ជាមួយគំនិតដែលត្រូវបានគេបំភ្លេចចោលរបស់ Nikola Tesla ហើយថាតើគាត់បាននិយាយអ្វីខ្លះមុនពេលដែលរឿងទាំងនោះបានលេចចេញជារូបរាងឡើងនៅក្នុងពេលបច្ចុប្បន្ននេះតើ Nikola Tesla ជានរណា Nikola Tesla កើតនៅក្នុងឆ្នាំ1856នៅប្រទេសក្រូអាតគាត់គឺជាអ្នករូបវិទ្យាអ្នកវិទ្យាសាស្ត្រនិងជាអ្នកច្នៃបង្កើតហើយតាមការលើកឡើងជាច្រើនបានបង្ហាញថាគាត់គឺជាមនុស្សម្នាក់ដែលពូកែបំផុតនៅសម័យនោះគាត់អាចនិយាយបានរហូតដល់8ភាសាអាចទន្ទិញសៀវភៅទាំងមួយចាំស្ទាត់និងអាចធ្វើរូបអារម្មណ៍ដោយស្រមើមើលម៉ាស៊ីនដ៏ស្មុគស្មាញនៅក្នុងចិត្តរបស់គាត់មុនពេលដែលបង្កើតវាឡើងមក Tesla មានភាពល្បីល្បាញបំផុតដោយការអភិវឌ្ឍអគ្គិសនីចរន្តឆ្លាស់ AC ដែលជាប្រព័ន្ធដែលយើងប្រើប្រាស់ដើម្បីផ្ដល់ថាមពលដល់ផ្ទះរបស់យើងសប្តាហ៍នេះប៉ុន្តែនោះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះគាត់កាន់កាប់ប៉ាតង់នៃការច្នៃប្រឌិតជាង300ការច្នៃប្រឌិតមួយចំនួនរបស់គាត់យើងនៅតែមិនទាន់មានអ្នកស្វែងយល់ច្បាស់នៅឡើយនោះទេការនិយាយរបស់គាត់ពីអតីតคล้ายជាបញ្ញត្តិភាពមួយការទំនាក់ទំនងឥតខ្សែវាប្រៀបបីដូចជា smartphone នៅពេលបច្ចុប្បន្ននេះអញ្ចឹងនៅក្នុងឆ្នាំ1901កំឡុងពេលអភិវឌ្ឍអគារ Wardenclyffe Tower របស់គាត់ Tesla បានពិពណ៌នាអំពីប្រព័ន្ធឥតខ្សែសកលដែលនឹងអនុញ្ញាតឲ្យមានទំនាក់ទំនងភ្លាមៗរវាងមនុស្សមិនថាចម្ងាយណាក៏ដោយនៅក្នុងកំឡុងឆ្នាំ1908 Tesla បានលើកឡើងថានៅពេលដែលការប្រើឥតខ្សែត្រូវបានអនុវត្តយ៉ាងល្អឥតខ្ចោះផែនដីទាំងមូលនឹងប្រែទៅជាខួរក្បាលដ៏ធំហើយឧបករណ៍ដែលយើងអាចធ្វើវាបានគឺសាមញ្ញអស្ចារ្យបើប្រៀបធៀបនឹងទូរស័ព្ទនៅក្នុងសម័យនោះបើយើងស្ដាប់ពីអ្វីដែលគាត់បានលើកឡើងគឺស្ដាប់មើលទៅគឺដូចជា smartphone ទំនើបនៅសម័យនេះអញ្ចឹងនេះគឺជាច្រើនសតវត្សមុននៅពេលមានទូរស័ព្ទដៃនិងទូរទស្សន៍ទៀត2 drone និងម៉ាស៊ីនបញ្ជាពីចម្ងាយនៅកំឡុងឆ្នាំ1898នៅ Madison Square Garden ក្រុមហ៊ុន Tesla បានបង្ហាញទូកដាក់គ្រប់គ្រងដោយវិទ្យុដែលជាម៉ាស៊ីនបញ្ជាពីចម្ងាយដំបូងគេក្នុងប្រវត្តិសាស្ត្រគាត់បានហៅវាថា teleautomation វាអាចផ្លាស់ទីបង្វែរនិងឆ្លើយតបទៅនឹងការបញ្ជាប្រៀបដូចជាសំឡេងដែលធ្វើការគ្រប់គ្រងតាមខ្សែតាមរយៈក្រុមហ៊ុន Tesla មនុស្សនៅពេលនោះមានការតក់ស្លុតយ៉ាងខ្លាំងពួកគេបានចាប់ប្រកាន់ទៅគាត់ថាបានប្រើមន្តអាគមឬសត្វដែលហ្វឹកហាត់ឲ្យលាក់ខ្លួននៅក្នុងនោះ3បញ្ញាសិប្បនិម្មិត AI ខណៈពេលដែលពី AI មិនទាន់មាននៅក្នុងសម័យ Tesla នៅឡើយតែគាត់បានស្រមៃគិតអំពីម៉ាស៊ីនគិតនិងស្វ័យប្រវត្តិកម្មដែលអាចធ្វើត្រាប់តាមការសម្រេចចិត្តរបស់មនុស្សនៅទសវត្សរ៍ឆ្នាំ1930 Tesla បាននិយាយថានៅសតវត្សរ៍ទី21មនុស្សយន្តនឹងជំនួសកន្លែងសម្រាប់ការងាររបស់មនុស្សគាត់បានស្រមៃមើលគំរូនៃការរៀនរបស់ម៉ាស៊ីនការសម្របតាមភារកិច្ចនិងការអនុវត្តមុខងាររបស់មនុស្ស4ថាពលឥតខ្សែសកលតាមរយៈ Wardenclyffe Tower ក្រុមហ៊ុន Tesla គ្រោងនឹងបញ្ជូនថាមពលអគ្គិសនីដោយឥតខ្សែតាមរយៈចរន្តធម្មជាតិនិងបរិយាកាសរបស់ផែនដីគាត់ជឿថាផែនដីអាចធ្វើដោយឧបករណ៍បំពងសម្លេងអគ្គិសនីយៈគ្មានខ្សែមិនមានរោងចក្រថាមពលទេថាមពលឥតគិតថ្លៃត្រូវបានបញ្ជូនទៅផ្ទះនីមួយៗនិងឧបករណ៍នៅទូទាំងពិភពលោក Edison ភាពលោភលន់និងទីបញ្ចប់របស់ Tesla គូប្រជែងដ៏ធំបំផុតរបស់ Tesla គឺ Thomas Edison គឺជាអ្នកជំនួញជាមនុស្សដែលអ្នកទាំងពួងមហាជនទទួលស្គាល់ Tesla គឺប្រៀបដូចជាអ្នកដែលមានក្តីស្របិនសម័យជាអ្នកវិទ្យាសាស្ត្រដែលជឿថាចំណេះដឹងគួរតែមានសេរីភាពមិនមានការគិតថ្លៃនោះទេនៅពេលដែលក្រុមហ៊ុន Tesla ចាប់ផ្ដើមសាងសង់អគារ Wardenclyffe ដែលជាគម្រោងមួយដើម្បីផ្ដល់ថាមពលឥតខ្សែដែលឥតគិតថ្លៃវិនិយោគិនរបស់គាត់បានដកខ្លួនចេញពួកគេមិនចង់បានថាមពលឥតគិតថ្លៃនោះទេពួកគេចង់បានតែប្រាក់ចំណេញតែប៉ុណ្ណោះប៉មនេះត្រូវបានគេបំផ្លាញកំណត់ត្រារបស់គាត់ត្រូវបានគេដកហូតហើយ Tesla បានរកសត្វបាត់ពីភ្នែករបស់សាធារណជនចាប់ពេលនោះទៅគាត់បានស្លាប់តែម្នាក់ឯងនៅក្នុងបន្ទប់សន្តាគារក្នុងឆ្នាំ1943ក្នុងស្ថានភាពក្រីក្រត្រូវបានគេបំភ្លេចចោលមានតែការហុំព័ទ្ធដោយសារព្រាបប៉ុណ្ណោះនៅទីបញ្ចប់របស់គាត់ចុះបើអ្នកសម័យនោះស្ដាប់និងយកគំនិតរបស់គាត់ទៅពិចារណានោះស្រមៃមើលថាតើពិភពលោកបានធ្វើតាមចក្ខុវិស័យរបស់ Tesla ភ
ភពផែនដីនឹងដំណើរការដោយថាមពលស្អាតឬក៏យើងអាចហៅថា clean energy ការទំនាក់ទំនងដោយគ្មានខ្សែ wireless communication បណ្ដាញចំណេះដឹងសកលចែករំលែកដោយសេរីតែយើងរស់នៅក្នុងសម័យមួយដែលវត្ថុទាំងនោះបានកើតមានឡើងមកហើយប៉ុន្តែមិនមែនតាមរបៀបដែល Tesla ស្រមៃនោះទេរបស់ទាំងនោះមានកម្មសិទ្ធិគ្រប់គ្រងហើយអ្នកដែលគ្រប់គ្រងនោះគឺដើម្បីរកប្រាក់ចំណូលតែប៉ុណ្ណោះគេដំណើរបន្សល់ទុក Tesla ស្លាប់ស្នាដៃមានជីវិតអស់ជាច្រើនទសវត្សរ៍មកហើយឈ្មោះរបស់ Nikola Tesla បានបាត់បង់ពីសៀវភៅសិក្សានិងចំណងជើងអត្ថបទជាច្រើនប៉ុន្តែភ្លើងនៃគេដំណើររបស់គាត់មិនដែលស្លាប់ទាំងស្រុងនោះទេនៅក្នុងឆ្នាំ2003ជាង60ឆ្នាំបន្ទាប់ពីការស្លាប់របស់គាត់វិស្វករមួយក្រុមបានបង្កើតក្រុមហ៊ុនរថយន្តអគ្គិសនីថ្មីមួយពួកគេបានដាក់ឈ្មោះវាថា Tesla ជាការផ្ដល់កិត្តិយសដល់បរិសុទ្ធដែលសុបិនចង់បានថាមពលស្អាត clean energy គ្មានដែនកំណត់សប្តាហ៍ថ្ងៃនេះដោយសារ Elon Musk នឹងការយកចិត្តទុកដាក់ជាសកលលើការច្នៃប្រឌិតឈ្មោះរបស់ Nikola Tesla ត្រូវបានគេនិយាយម្ដងទៀតនៅជុំវិញពិភពលោកគេដំណើររបស់គាត់ផ្ដល់ថាមពលដល់រ៉ុកកែតរថយន្តនិងគំនិតជាច្រើនមហាសាលទីបំផុតពិភពលោកក៏បានយល់ពីគាត់ប៉ុន្តែចុះបើយើងបានស្ដាប់គាត់បានឆាប់ជាងនេះតើនឹងមានរឿងអ្វីកើតឡើងNikola Tesla មិនមែនគ្រាន់តែជាអ្នកច្នៃបង្កើតនោះទេគាត់គឺជាកញ្ចក់មួយបង្ហាញយើងពីអ្វីដែលអនាគតអាចកើតមានឡើងនេះគឺជារឿងរ៉ាវសម្រាប់អេពីសូតមួយនេះសូមជួយចុច like និង share ក៏ដូចជា subscribe សម្រាប់កម្លាំងចិត្តដល់ The Inquirer អ្នកស្វែងយល់សម្រាប់ជំហានបន្តទៀតសូមអរគុណ